ចាខ្ញុំនៅកំពង់សៀមខេត្តកំពង់ចាមខ្ញុំឈ្មោះចេះស្រីចេះស្រីចាពីមុននេះមានប្រវត្តិបញ្ហាសុខភាពអីដែរខ្ញុំប្រវត្តិខ្ញុំស្ពឹកក្បាលលោកគ្រូស្ពឹកក្បាលចាជំងឺស្ពឹកក្បាលជំងឺស្ពឹកក្បាលហ្មងនៅស្រីហៅគេជួយហ្មងលោកគ្រូអត់មានថាធ្វើទុកធ្វើអីលោកគ្រូមកគ្រប់មកហ្មងគ្រប់ដូចចង់យកយើងទៅហ្មងគ្រប់ចង់យកចាចង់យកយើងទៅជួយតន់ខ្ញុំងាប់ហើយចាបន្តបន្តមកវាធ្វើទុកយ៉ាងម៉េចខ្លះខ្ញុំអត់មានធ្វើទុកទេគ្រាន់តែអញ្ចឹងលោកគ្រូចាឈឺចុកពើអត់មានឈឺចុកពើពើងអីទេឈឺគ្រប់ចង់ងាប់ភ្លាមដកហួសអូដកតន់ខ្ញុំដឹងថាខ្ញុំងាប់ហើយចាដកតន់ដឹងថាងាប់ហើយសួរកូនសួរចៅខ្ញុំទៅលោកគ្រូខ្ញុំអត់ភូទេចាហើយប្រហែលឆ្នាំដែរហើយបងលោកគ្រូបើ2ឆ្នាំហើយ2ឆ្នាំហើយចា2ឆ្នាំហើយលោកគ្រូហើយអញ្ចឹងរហូតដល់ថ្ងៃទៅយប់ចាបើថ្ងៃធម្មតាវាក្តៅដល់ពេលយប់ត្រជាក់ដឹងដេកគ្មានលក់ទេចាប់ពីបើថាខ្ញុំធ្វើទុកអញ្ចឹងឲ្យញ័រដៃញ័រជើងទៅត្រូវចង់ងាប់ភ្លាមដកថើមអត់ចង់ដល់គ្នាទេបាទចាហើយមានរសេវាព្យាបាលនៅកន្លែងណាខ្លះខ្ញុំលោកគ្រូអើយពេទ្យខេត្តកំពង់ចាមពេទ្យពេញអូយលោកគ្រូអើយពេទ្យថាទៅខ្ញុំឡើងចុះឆ្អែតទៅអស់ជ្រួយច្រើនណាចាទូស្វាយខ្លះទេបានតែមកធូនតិចហ្នឹងហ៎ចាហូចទៅដល់ពេលទៅពេទ្យការ៉េលៀបស្នាមម្ដងធូម្ដងតាំងម្ដងធូម្ដងតាំងនៅតែអញ្ចឹងព្រោះទៅខ្ញុំណាក់ខឿនថាងកូនអើយម៉ែឈប់ទៅហើយព្រោះគ្មានលុយទេវាច្រើនណាស់ចាហូចទៅដល់ពេលអញ្ចឹងទៅកូនខ្ញុំហ្មងលេងអាបេះបុកនោះខ្ញុំចេះហៅទេលោកគ្រូលេងអាបេះបុកនោះងាត់ទូចនោះខ្ញុំថាម៉ែណែឆ្នាំអាហ្នឹងម៉ែឯងទៅលៀបតាមស្ទាបជៀបចោទេម៉ែឯងទិញទៅយកទៅគ្រាន់លៀបមើលខ្លួនម៉ែឯងជីរួចទៅខ្ញុំថាអើកូនអើយអញ្ចឹងសើអាបេះបុកនោះទុកឲ្យម៉ែទៅខ្ញុំចេះហៅទេលោកគ្រូចារួចទៅដល់ពេលអញ្ចឹងខ្ញុំសើទុកដល់ពេលខ្ញុំទៅបើកអង្គអ៊ំគាត់ថាមីស្រីមកបើកអង្គឲ្យស្អែករួចទៅខ្ញុំថាអ៊ំអើយអ៊ំឯងមានឆ្នាំអីដែរអ៊ំឯងជួយប្រាប់ខ្ញុំផងរួចចង់ហើយកើតថៃខ្ញុំថាខ្ញុំស្ពឹកក្បាល2ឆ្នាំហើយបើស្ពឹកក្បាលក្មួយអើនាងឯងយកនេះអាអីស្អីនេះហៅគេហៅអីលោកគ្រូខ្ញុំអត់ស្គាល់លើកបរហាញមកចានេះខ្ញុំអត់ចាខ្ញុំណាណូអិចណាជូណាណូអិចហ្នឹងឯងលោកគ្រូព្រោះទៅថាទិញអាហ្នឹងទៅគាត់កើតកំពងកគាត់ប៉ិនកដៃហ៎ចាទៅគាត់លៀបឆ្នាំនឹងគាត់ជីហើយបាទចាលៀបឆ្នាំនឹងគាត់ជីហើយគាត់ថាងអញដើរផលហើយយូរអញ្ចឹងនាងឯងទិញទៅនាងអើយមើលពីណាមើលចៅបងនាងអស់បងនាងឯងមិនអាចទៅពីណាមើលចៅខ្ញុំពីរនាក់ចៅកភីលោកគ្រូចាព្រោះទៅខ្ញុំគាត់ថាងទ្រាំទៅតស៊ូទៅកូនអើយតែតែប្រាក់កូនខ្ញុំពេញហើយកូនអើយក៏ឯងបើកលុយនៅម៉ែសុំទិញឆ្នាំនឹងមកខ្លងមកកូនទៅម៉ែមកឯងចង់បានអីមកឯងធ្វើទៅមកឯងទិញទៅកូនឲ្យលុយថាអញ្ចឹងហ្នឹងលោកគ្រូចាមកឯងចង់ធ្វើអីមកឯងធ្វើទៅមកឯងទិញទៅព្រោះខ្ញុំថាងទិញខែទៀតនេះខ្ញុំទិញមែនណាលោកគ្រូទិញមកអស់តែមកមិនតាន់អស់មកខ្លងឯងនៅមិនតិចទៀតខ្ញុំជីហើយឥឡូវលោកគ្រូចាខ្ញុំជីហើយខ្ញុំបានឆ្នាំហ្នឹងស័ក្តិសិទ្ធិរបស់ខ្ញុំមែនបងប្អូនណាក៏ដោយបើហូបជំងឺដូចខ្ញុំហ្នឹងទិញទៅអត់ខុសគុំនងទេលោកគ្រូអស់តិចទៀតចាធ្វើខ្លាំងទេបងអីលោកគ្រូខ្ញុំលភើបណាខ្ញុំបានខ្ញុំជាកូនចៅខ្ញុំបានដេកស្រួលហើយខ្ញុំក៏ដេកស្រួលទៀតមិនញាតចិត្តខាងគេមិនផ្អើលឬខ្ណុំមិនស្រែកហៅគេផ្អើលដូចមុនណាលោកគ្រូដល់ពេលធ្វើទុកខ្ញុំហៅគេហើយខ្ញុំអត់ខ្លាចគេអត់ល្ងុយមិនអត់ល្ងុយទេបាទចា
2ឆ្នាំវិញនាមអូគ្រូអើយខ្ញុំថាខ្ញុំមកខ្ញុំនឹកថាបើខ្ញុំប្តីខ្ញុំប្រាប់ប្តីខ្ញុំតាថាឯងអើយបើដកមកភឹសទៀតបើអត់ឮថាភឹសទេដូចដកសក់អញ្ចឹងហ៎លោកគ្រូដកភឹសបើឮភឹសខ្ញុំដឹងស្វាងហើយបើអត់ឮភឹសទេខ្ញុំថាខ្ញុំងាប់ហើយមកភឹសទៀតបើអត់ដកឮភឹសទេខ្ញុំដឹងខ្ញុំងាប់ខ្ញុំផ្ដាំកូនហើយខ្ញុំថាអញ្ចឹងចាខ្ញុំថាអញ្ចឹងហ៎លោកគ្រូចាអូខេអញ្ចឹងអរគុណច្រើនបងស្រីដែលបានផ្ដល់បទសម្ភាសន៍បាទចាពីប្រសិទ្ធភាពផលិតផល Q Nano X ដែលបងស្រីកំពុងកាន់នឹងចាចាពិតជាប្រើទៅបានប្រសិទ្ធភាពចាខ្ញុំជាមែនចាខ្ញុំជាហើយចាចាហើយមិនមែនជាការនិយាយលេងអត់ទេអត់មានតែងដើម្បីបោកប្រាស់បងប្អូនទេចាគឺជារឿងពិតចាចាចាបាទដែលបានប្រើប្រាស់អញ្ចឹងមែនបាទចាខ្ញុំអត់មានថាគាត់មកឲ្យលុយឲ្យកាក់ខ្ញុំអត់ទេបើបងប្អូនណាឈឺដូចជំងឺដូចខ្ញុំនេះយកទៅលាបយកទៅអីទៅជីឲ្យដូចខ្ញុំអញ្ចឹងខ្ញុំមើលអស់ច្រើនណាខ្ញុំលក់ស្រែលក់អីហ៎លោកគ្រូសួរបងប្អូនខ្ញុំលក់ស្រែក្រោយទៀតនេះខ្ញុំអត់ភូតទេឲ្យតែខ្ញុំជីចាឥឡូវខ្ញុំជីឲ្យស័ក្តិសិទ្ធិដូចអស់តែមួយខ្លងទេបើណាបើកលុយកូនខ្ញុំទិញ2ខ្លង3ខ្លងទៀតកូនខ្ញុំនិយាយតែអញ្ចឹងហ៎លោកគ្រូចាចាអរគុណចាចាលោកគ្រូចាចាអរគុណច្រើនចា